Softskin គឺជាផលិតផលដែលធ្វើឲ្យស្បែកស្អាតនៅក្នុងរយៈពេល2សប្តាហ៍ Softskin Softskin ធម្មជាតិផ្សំនឹងវិទ្យាសាស្ត្រដើម្បីសម្រស់លោកអ្នក